ថ្ងៃនេះយើងក៏បានបន្តជាមួយនឹងបាកិច្ចសម្ភារទៅលើជនសង្ស័យដែលជាជនដៃដល់កាប់សម្លាប់យ៉ាងសាហាវព្រៃផ្សៃទៅលើលោកយាយពុកដែលមានវ័យរហូតដល់ទៅ84ឆ្នាំស្ថិតនៅភូមិច្រាបប្រសាំងសង្កាត់វត្តគោក្រុងខេត្តបាត់ដំបងកាលពីថ្ងៃទី6ខែកក្កដាឆ្នាំ2024កន្លងមកបន្ទាប់ពីសមាជិកបាជំនាញគ្រប់ជំនាញដូចជាកម្លាំងពីស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងដែលមានការដឹកនាំបញ្ជាផ្ទាល់ដោយអាដាមឧត្តមសេនីយ៍តូបាសាទកំសានផ្ទាល់ដូចជាកងកម្លាំងជាច្រើនទៀតជំរុះនៅក្នុងការតាមបណ្ដាលស្រុកមួយចំនួនផងដែរនោះក៏ជនសង្ស័យត្រូវបានកំណត់នឹងការចាប់បាននៅថ្ងៃទី14ខែសីហាឆ្នាំ2024ខែកក្កដាឆ្នាំ2024កាលពីថ្ងៃម្សិលមិញឥឡូវនេះគឺយើងបាននៅខាងមុខនៅទីនៅក្បែរដែលខ្ញុំបាននេះគឺជាសំជនសង្ស័យដែលប្រិមិត្តបងប្អូនជនជាតិដែលមានការភ័យខ្លាចរអារយៈពេលចាប់ពីជនសង្ស័យធ្វើសកម្មភាពដល់សាហាវដែលកាប់លោកយាយបាទយើងចង់ដឹងថាពេលដែលគាត់កាប់នោះគាត់មានទំនុំឬយ៉ាងណាតើយេស៊ូវតើជាមួយនឹងប្អូនតាជាជនសង្ស័យដែលបានធ្វើឲ្យមហាជនមានការខ្លាចរហូតដល់សារព័ត៌មានមួយចំនួនដែលយកព័ត៌មានទៅផ្សាយធ្វើឲ្យមានការកាន់តែកកិតកក្រែងខុសអ្វីជាការពិតនឹងកម្លាំងជំនាញដែលកំពុងធ្វើការអញ្ចឹងសូមបងប្អូនស្ដាប់ជាមួយនឹងបទសម្ភាសន៍ដែលខ្ញុំបានធ្វើការសាកសួរទៅកាន់ប្អូនប្រុសដល់ទុនដែលជាជនសង្ស័យដែលបងប្អូនកំពុងតែទន្ទឹងរង់ចាំឥឡូវនេះគឺបានឃើញមកទល់ហើយបាទលោកប្អូនសូមសួរឈ្មោះតិចមានឈ្មោះអីពិតប្រាកដលោកប្អូនឈ្មោះទុនទុនអាយុប្រហែលទេបងប្អូន25 25ឆ្នាំហើយបាទហើយបងប្អូនជាអ្នករស់នៅភូមិណាស្រុកកំណើតអូមន់ភូមិអូពមន់ភូមិតាក្រៀមស្រុកបណ្ដងខេត្តបាត់ដំបងបាទអើលោកប្អូនចេះលោកប្អូនទុនបាទឥឡូវដឹងថាលោកប្អូនដែលធ្វើឲ្យមហាជនទូទាំងប្រទេសលោកប្អូនល្បីដែរប៉ុន្តែល្បីតាមគេតាមចាប់ល្បីជាជនដែលបង្កឲ្យគេភ័យខ្លាចអានឹងបើនិយាយពីល្បីគឺល្បីមួយហើយអញ្ចឹងលោកប្អូនដែលមានឈានទៅដល់ដែលលោកប្អូនការដែលកាប់សម្លាប់ទៅកាន់អ៊ំស្រីពុកអាយុ84ឆ្នាំនោះពេលនោះហេតុអីបានជាលោកប្អូនអាចសម្រេចចិត្តទៅកាប់សម្លាប់មនុស្សឆៅឆៅទាំងស្រស់បែបនេះបងខ្ញុំតើបងស្រាយខ្ញុំទៅឡៃរងខ្ញុំដេកហ្នឹងខ្ញុំតបាយបាយបោវិញយកបិទមកកាប់ទៅអូអញ្ចឹងបើនិយាយថាមុននឹងបងប្អូនធ្វើសកម្មភាពនេះបងប្អូនបានផឹកស្រាបាទអស់ចំនួនប្រមាណកំប៉ុងប្រមាណលីត្រដែរពេលព្រឹកអស់មីយូថ្ងៃឡើងមីយូហ្នឹងស្រាអីស្រាកម្ពុជាកម្ពុជាទៀតបាទបាទអស់ពីស្មានណាអស់មីយូហើយទឹកឡើងអស់មីយូតែឯងហ្មងអស់មីយូអស់ពីស្មានណាបងពេលលើមកផែម៉ោង7ផែម៉ោង7បាទហើយចាប់ថែម2លីត្រទៀតថាថែម2លីត្រហ្នឹងថែនៅស្មានណាថ្ងៃពេលថ្ងៃអានឹងគ្រប់ជាមួយអាហារថ្ងៃក្រោយមកចឹងបាទហើយទម្លាប់អូនដែលផឹកនឹងផឹកទូទៅឬក៏យ៉ាងម៉េចដែរថ្ងៃនេះខ្ញុំផឹកជ្រុលជ្រុលបាទអូផឹកជ្រុលបាយចឹងចឹងទៅបាទអើកន្លងមកលោកអូនធ្លាប់មានប្រវត្តិកាប់គេវាយគេកាប់គេទេកន្លងមកអត់អត់ដែរអត់ដែរមានទេអត់ហើយចុះលោកអូនធ្លាប់បានចូលខាងមណ្ឌលប្រសាទគឺងៀនទេកន្លងមកធ្លាប់ចូលម្ដងរយៈពេលប្រហែលខែ6ខែ20ថ្ងៃ6ខែ20ថ្ងៃបាទអូចាំបានល្អទៀតឯការដែលបងចូលបាន6ខែ20ថ្ងៃគឺចាប់ពីថ្ងៃដែលបងចេញពីមណ្ឌលរដ្ឋាភិបាលគឺញៀនមតុលនឹងលោកបងធ្វើសកម្មភាពនៃការកាប់សម្លាប់នេះរយៈពេលប្រហែលខែបានលោកបងឈានដល់កណីនេះខ្ញុំនៅតែបានប្រហែល1ខែកន្លះ1ខែកន្លះបាទតែធ្វើការកន្លែងពងគេនឹងបានកន្លះខែអូអញ្ចឹងមិនថានៅអូពងមន់បាន1ខែកន្លះបាទហើយមិននៅភូមិច្រាបកសាំងនឹងបានកន្លះខែបាទនៅជាមួយនឹងអ្នកណានៅជាមួយមិញនៅជាមួយនឹងមិញបាទហើយធ្វើការអ្វីដែរពេលនោះបាន7បាន7លក់ចឹងទៅបាទបាទចុះហេតុអីបានតែប្អូនមកនៅនេះបានកន្លះខែហើយបាន7លក់ហើយហើយលោកប្អូនផឹកសង្វឹងហើយទម្លាប់តែផឹកការជាងមុនឬមិនអត់ដែរហ៎បាទអត់ដែរទេបាទថ្ងៃនោះអារម្មណ៍ខ្លួនឯងវាមិនបានដូចផឹកហើយដូចជាស្អីដែលនាំមកឲ្យទៅកាប់សម្លាប់ចឹងអានឹងផឹកស្រាលេខច្រើនពេកទៅអូដូចប្រហែលខាងឆៅស្រាកម្ពុជាមកយូស្រាឆ្នាំអស់មួយលីត្រស្រាចន្សាយអស់មួយលីត្រចុយឆ្នាំចន្សាយទៀតលោកលេខលេខច្រើនបាទលេខច្រើនប្រហែលជាប៉ះអាស្រាអាស្រាខ្លះវាត្រាំប្រមាត់ខ្លាខ្លាអញ្ចឹងណាអាស្រាខ្លះប្រមាត់តោអញ្ចឹងទៅពោះពេកអញ្ចឹងទៅបាទបាទអញ្ចឹងវាព្រោះឲ្យយើងវាមានកម្រោអញ្ចឹងទៅបាទបាទប៉ុន្តែសួរលោកប្អូនថាពេលលោកប្អូនផឹកសង្វឹងនោះបងជីកកង់នេះជីកមួយសួរបាយបងប្អូនមែនទេបាទហើយកង់នេះកង់ផ្ទាល់ខ្លួនកង់ហោមិញ
ហងភូមិញទេបាទបាទហើយកង់នេះដាច់ប្រាំងអីទៀតឲ្យបងអូនធ្លាប់តែជិះកង់នេះទៅមករហូតដល់ហ្មងបាទហើយកបិតនេះបងបានមកពីណាបាទនឹងយកកន្លែងរងដេកចេះជួលនៅហ្នឹងដេកនៅអានោះហ្នឹងទៅជួលទេបាទបាទហើយពេលដែលបងអូនធ្វើសកម្មភាពនៃការកាប់ហ្នឹងឃើញអំស្រីក៏ដើរមកពីណាហើយបងអូនជិះកង់ទៅពីណាទៅបានទៅបងអូនទៅជួបប្រទេសនៅកណ្ដាលមកកាប់សម្លាប់នៅកន្លែងហ្នឹងហ្មងជិះកង់ទៅបាយសិនដល់ពេលមកបាយខ្ញុំបោវិញយើងបាត់មកបាទតែយើងបាត់មកឃើញគាត់នឹងកាប់ហើយហើយដើម្បីបងមូលហេតុអ្វីបានឈានទៅដល់បងអូនពលសកម្មភាពកាប់ទៅលើលោកយាយបងធ្លាប់មានកំណុំគុំគួនពីមុនដែរទេអត់ដែរហ្មងបងពេលថ្ងៃហ្នឹងឃើញគាត់ខឹងបិឆោតទៅដល់ចាញ់កបិតតែវាអត់មានបានថាយើងណែអត់អឺខឹងដូចមើលឃើញគាត់ដូចមានអារម្មណ៍មានកំហឹងខឹងសបាទៅលើគាត់ហ្មងបាទហើយទាំងការកាប់ហ្នឹងកាប់ពីមុខឬកាប់ពីក្រោយកាប់ក្រោយហើយពួកជីកង់ឈប់កាប់ឬមួយជីកង់កាប់ខ្ញុំជិះទៅហូរគាត់បន្តិចទៅខ្ញុំបន្តកង់ក្រោយគាត់ទៅខ្ញុំកាប់ពីក្រោយកាប់ពីក្រោយហើយយើងកាប់រួចហ្នឹងកាប់ហ្នឹងកាប់ប្រមាណកបិតដែរអូនកាប់ពីរកបិតពីរកបិតបាទហើយដល់ពេលកាប់រួចហ្នឹងអូនបានរត់កិច្ចទៅខាងណាកិច្ចទៅផ្លូវវាស្រែទីកាត់តាមវាស្រែទីកាត់តាមវាស្រែបាទទៅទាំងយកកបិតទៅផងហើយនឹងកង់ទៅផងអញ្ចឹងទៅបាទហើយដល់ពេលប្អូនមានបានបន្តរត់ទៅឯខាងអូពងមាន់ទេឬមួយនៅពូនលាក់ខ្លួនសិនខ្ញុំពូននឹងត្រូវសិនបងតាមម៉ោង7:00ញ៉េញ៉េបានខ្ញុំទីទៅពងអូនមាត់ហើយកង់កង់ទុកនៅណាពេលអូនពូននៅក្នុងស្រែទុកគិនកន្លែងគិនគេប្រុសស្រូវហ្នឹងកន្លែងគិនគេប្រុសស្រូវបាទហើយកង់ហ្នឹងមានលាក់ឲ្យបានស្រួលដែរអត់លាក់ឲ្យភ្លឺលាក់ឲ្យភ្លឺណាបាទហើយដល់ពេលមូលហេតុអ្វីដែលបងឈានពេលដែលបងធ្វើសកម្មភាពកាប់លោកយាយណាបងឃើញប្រតិភពជនថាឃើញបងមានចងដូចរូបភាពនៅក្នុងកាមេរ៉ាសុវត្ថិភាពចងមុខចងអីចឹងដើម្បីកុំឲ្យប្រជាជនអាហ្នឹងមូលហេតុអ្វីវិញបងយកខ្ញុំចង់តាមពេលព្រឹកដល់7ពេលចង់នោះយើងអបានគិតទុកជាមុនឬមួយអនឯងគិតទៀតជុំទុកគិតទុកនឹងខ្ញុំអត់ចាំបានទៅកាប់កាប់គាត់ទេខ្ញុំចង់ហ្នឹងខ្ញុំចង់តាមព្រឹករហូតទៅខ្ញុំថ្ងៃហ្នឹងខ្ញុំចង់ថ្ងៃហ្នឹងកាប់ថ្ងៃហ្នឹងហើយអូនបន្តលាក់ខ្លួនរួចរហូតដល់ម៉ោងប្រហែលបានអូនឯងកិច្ចខ្លួនចាញ់ពីកន្លែងពូនហ្នឹងអស់ម៉ោង7យប់ម៉ោង7យប់ពេលអូនឯងចាញ់ពីកន្លែងពូនហ្នឹងអូនឯងជីកង់ហ្នឹងទៅហើយនឹងកាន់កបិតហ្នឹងទៅទៀតបាទដាក់ពីក្រៅទៅបាទដាក់ក្រៅខ្ញុំអត់កាន់ទេហើយដល់ពេលជីធ្វើដំណើរទៅម៉ោង7យប់ហ្នឹងអរ៉ៃទៅកោដៅហ្នឹងទៅទីណាទៅផ្ទះទៅភូមិអងមន់ភូមិអងមន់ពេលអរ៉ៃជីទៅដល់ផ្ទះហើយតើអរ៉ៃមានបន្តលាក់ខ្លួនទៅកន្លែងណាទៀតឬមួយអរ៉ៃគេនៅនឹងផ្ទះខ្ញុំគេនៅពីផ្ទះម៉ែខ្ញុំកុំចែកអូគេនៅគេនៅកុំចែកគេផ្ទះម៉ែបាទអញ្ចឹងហើយដល់ពេលគេបានមកយប់ហ្នឹងហើយស្អែកឡើងតើអរ៉ៃគេខ្លួនទៅណាទៀតខ្ញុំគេទៅស្រាតើទៅស្រាផឹកទៀតបាទទៅស្រា500ទៅស្រា500បាទហើយពេលយើងទិញស្រាផឹកស្រារួចហើយអនតណាទៀតតែខ្ញុំឃើញប៉លីសជិះចូលផ្ទះមិញខ្ញុំទៅខ្ញុំទៅប្លាយរត់ទៅប្លាយបាទហើយមានពូនទេពូនទៅពេលហ្នឹងមានឃើញសមត្ថកិច្ចឲ្យទៅជុំច្រាស់អត់ឃើញទេឃើញបាទដល់ពេលយើងរត់ពូននឹងប្លាយហើយតទៅពីយើងពូននឹងប្លាយហើយយើងទៅណាទៀតខ្ញុំនៅអែបមានមកថ្នល់មកផ្ទះមិញខ្ញុំអូអែបហ្នឹងបាទខ្ញុំចូលក្នុងក្រោមស្រាមចូលក្នុងក្រោមស្រាមបាទនៅក្នុងអូហើយដល់ពេលយើងឃើញសមត្ថកិច្ចតាមប្រផុតប្រពៃយើងទៅយើងនៅតបតលាក់ខ្លួនបន្តទៀតបាទអូនឯងមានឡើងភ្នំអត់ពេលហ្នឹងតយប់ហែម៉ោង7របស់ខ្ញុំដើរត្បូងឡើងភ្នំអូម៉ោង7ម៉ោង7យប់យើងឡើងតភ្នំទៀតបាទឡើងភ្នំតែលើភ្នំតែលើភ្នំតែនៅឡើយណាអូនក្រោយគៀនបាត់កុយគៀនបាត់កុយបាទចាប់ហូបភ្នំតាំងតិចអញ្ចឹងហើយយើងកេងនៅលើភ្នំប្រហែលយប់បានរហូតអូនឯងឈានជើងតែសំឡោកបួសហ្នឹងតាមបាក់ភ្លោះហ្នឹងខ្ញុំដេកក្នុងឡានជ្រោះមួយយប់ដូចហីព្រលឹមឡើងខ្ញុំដើរត្រង់ទៅកន្លែងវត្តកៃខ្ញុំសំឡោកបួសលោកអត់ឲ្យបួសយកខ្ញុំកាត់ណាណាសួរជើងសិជាតិបាទសុំសួរបាទលើតិចនៅពេលដែលបងអូនធ្វើសកម្មភាពក
ាត់ទៅលើលោកយាយនឹងបានស្លាប់ហើយតើក្រោយពេលហ្នឹងអូនមានភ័យទេភ័យទេបងភ័យភ័យទេតែមានដឹងថាខ្លួនឯងនឹងបានកាត់គាត់ទេដឹងទេបងដឹងហើយបាទអញ្ចឹងហើយមានដឹងថានឹងជាប់នេះនឹងទៅបរិច្ចាគទេគឺមកគិតថាបរិយ័តហ្នឹងខ្ញុំអត់ថាលេងអត់ដឹងបងអូយើងគិតថាបរិយ័តហ្នឹងណាបាទហ្នឹងណាដោយសារវាបាត់បានអស់ហើយក្នុងពេលហ្នឹងបាទបាទកូនកាប់ហើយគឺមិនថារមមិនឃើញទេពេលហ្នឹងអញ្ចឹងអូនមានអារម្មណ៍មួយអោដែរថាច្បាស់ជាបលិរមឃើញណាបាទហើយដល់ពេលកាត់ហើយអូនទៅខាងណាវិញខ្ញុំដូចឯងខ្ញុំជីកង់រត់ទៅអូននឹងត្រូវខាងណាវិញទៅខាងលិចពេលជីតាមផ្លូវស្រែមកជីផ្លូវកស៊ូទេផ្លូវស្រែផ្លូវស្រែតែថាទៅខាងតក្រៀមវិញណាបាទអត់ដល់ហ្នឹងទេនៅឯភូមិវិញហ្នឹងតែពេលព្រឹមហ្នឹងសមាជិកក៏ដូចជាប្រជាពលរដ្ឋតាមរងអូនខ្លាំងតែរត់ឃើញអីបងមានអីដូចជាពួនឬមួយក៏បានរមៃអីបងជួយជំរាបតាមបងប្អូនយើងផងតើធ្លាប់រៀនមុនអាគមភាសាទេអត់ដែរចេះហ៎អត់ដែរចេះទេបាទអូអញ្ចឹងបើថាបងអត់ដែរបានចេះប៉ុន្តែនៅលើក្រៃបំភ្លឺមហាជនស្ដាប់ចុះគាត់ថាគាត់ចេះទេប៉ុន្តែមានអ្នកខ្លះស្ញោចទៅលើគាត់តែម្ដងហើយគាត់ថឹងដើរសោះជិះកង់សោះហេតុអីក៏តាមរកពិបាកម្លេះអាហ្នឹងវាវិធីសាស្ត្របងប្អូនគិតខ្លួនហ្នឹងបងប្អូនមានវិធីសាស្ត្រគិតខ្លួនយូរហើយរៀនចេះយូរហើយខ្ញុំអត់ដែរផងលើកទី1ខ្ញុំចង់សួរពាក់ព័ន្ធទៅកន្លែងដែលបងរត់គេឆ្លងហ្នឹងទីតាំងបងអត់ដែរមកអត់ដែរទៅនៅនឹងផងអត់ដែរនៅនឹងទេបាទទឹកលើទីមួយហ្នឹងរត់4រហូតទៅដល់ឡាងចូលដល់លើភ្នំទៅភ្នំទៅបាទហើយមួយទៀតខ្ញុំសួរបកមកក្រោយវិញទៀតបកពីកម្មវិធីនៅពេលដែលប៉ូលីសបានដឹងមុខសញ្ញាបងអូនហើយបាននៅគាត់នៅទីនៅបងអូនហើយចឹងពេលហ្នឹងបងនៅណាពេលខ្ញុំកម្មហ្នឹងបាទអត់ពេលយប់ឡើងដែរដែលប៉ូលីសសមត្ថកិច្ចមុខបុកទៅប្រើប្រាស់កម្លាំងទៅដើម្បីទៅរកបងអូនអូននៅខាងណាវិញនៅពេលទៅដល់ផ្ទះបងអាយុកម្មហ្នឹងហ្នឹងហើយហ្នឹងខ្ញុំនៅភូមិគេណែក្រាំត្រូវណែអូអញ្ចឹងបើនិយាយថានៅខាងច្រៅកសាំងទេបាទយប់ទី1ហ្នឹងណាបាទហើយចូលពេលដែលបលាស់ទី2យប់ទី1ហ្នឹងទៅកាន់ណាទៀតទៅទីណាទៀតដល់ពេលប្រហែលម៉ោង7យប់ហ្នឹងខ្ញុំជិះបន្តហោជិះទៅផ្ទះបាទទៅផ្ទះជិះតាមផ្លូវហ្នឹងអត់ជិះតាមផ្លូវទៅផ្ទះទៅផ្ទះប្រហែលជាម៉ោង7យប់បាទម៉ោង7យប់រហូតដល់ប្រហែលម៉ោង3ភ្លឺ4ម៉ោង4ភ្លឺបាទហើយបងបានចូលទៅក្នុងផ្ទះបានចូលទៅផ្ទះទេពេលដែលចូលចេញខ្លួនទៅនោះវិញបានចូលនៅផ្ទះទេចូលមកផ្លែមកចូលផ្លែហើយចេញទៅណាវិញខ្ញុំដេកផ្ទះម៉ែខ្ញុំចូលផ្ទះមកផ្លែខ្ញុំបាយរួចខ្ញុំដេកចង់រឹងដេកចុះរយៈពេលប្រហែលថ្ងៃនេះអស់រយៈពេល14ថ្ងៃនេះបងប្អូនសរុបការកិច្ចខ្លួនរបស់បងប្អូនហ្នឹងតើមានអីជាមហូបកន្លាប់ចំអែតកាពះបានអីធ្វើជាមហូបពេលបងប្អូនអត់មានគ្លានអត់មានអីទេអត់មកបងអត់គ្លានឡើយបាទអត់បាយអត់បានរត់បាត់បាយប៉ុន្មានថ្ងៃ4-5 ថ្ងៃ4-5ថ្ងៃដែរបាទខ្លាំងបើចុះផឹកទឹកបែងថ្មទៅតាមខ្ញុំអូហើយមួយទៀតចង់សួរបងមកក្រោយវិញទៀតនៅពេលដែលប៉ូលីសទៅរកបងអូនហើយបងបានចិត្តខ្លួនបងមានសង្ឃឹមទេថានឹងមានសង្ឃឹមថារួចខ្លួនរហូតមានសង្ឃឹមទេនៅពេលដែលបងព្យាយាមគិតពីសមត្ថកិច្ចដែរកំពុងតែប្រកិតតាមបងចាញ់ពីផ្ទះបងទៅថ្ងៃកាត់ខែហ្នឹងមានសង្ឃឹមតិចអូសង្ឃឹមតិចទេបាទតែនៅតែតស៊ូបាទព្យាយាមបាទបាទហើយធ្វើឲ្យសមត្ថកិច្ចដាច់បាយដាច់ទឹករាប់សិបថ្ងៃដែរបាទអរគុណបងប្អូនយើងមានអីជាសំណួរបន្ថែមទេព្រោះយើងចង់ដឹងតើតាមតែគាត់បកកនឹងឯងបើតើបងប្អូនមានអីចង់សួរបន្ថែមអញ្ចឹងអាចសាកសួរតរនៅពេលនេះតរមានឱកាសបងបងសុំសួរតិចដោយសារមតិមហាជនគាត់បានសួរតាមក្រុម Telegram ណាតើរយៈពេលកន្លងបងប្អូនធ្លាប់ប្រើប្រាស់នៅសារជាតិញៀនទេធ្លាប់ហើយបងធ្លាប់ហ្នឹងបាទតរយៈពេលយូរយ៉ាងម៉េចហើយយូរខែឆ្នាំទៅហើយ2ឆ្នាំហើយតររយៈពេលឲ្យថ្មីថ្មីដែលបងប្អូនប្រព្រឹត្តនៅករណីចិត្តកម្មទៅលើលោកយាយបាទដែលបងបានពិតឯងមុនហ្នឹងតើបងក្នុងរយៈពេលដែលកំពុងកណិកកម្មតើបងមានបានប្រើប្រាស់នៅសាស្ត្រជំនាញអត់ពេលហ្នឹងអត់ទេបងឈប់ហើយអត់ក៏ស្រាទេបាទប្រើប្រាស់ទេបងអត់ក៏ស្រាទេអឺអញ្ចឹងគឺបញ្ជាក់ច្បាស់បងប្អូនណាដោយសារតែគាត់ពីមុនក៏ធ្លាប់បានសាស្ត្រជំនាញអញ្ចឹងតែពេលដែលគាត់ធ្វើសកម្មភាពកាប់ហ្នឹងគាត់ថាគាត់ញៀនដែរប៉ុន្តែញៀនទៅលើស្រាបាទផឹកស្រាសវឹងអស់ទាំងស្រាសស្រាឆ្នាំហើយស្រាកម្ពុជាហ្នឹងទៅ
គាត់ក៏ដូចជាកំពុលមកយ៉ាងម៉េចមកកាប់សម្លាប់វិញ្ញាណនេះគឺវត្ថុតាងដែលបងអូនជួសជុំបន្តិចពេលដែលកាប់បងកាប់ពីក្រោយមុនឬយ៉ាងម៉េចកាប់ពីក្រោយកាប់ពីក្រោយចង់កោបរយបាទដាក់មកកំបិតភ្លឹបរយបាទកាប់យកឲ្យប្រមាណកំបិតដែលបងកាប់ប្រមាណកំបិតកាប់ទៅលើលើពីកំបិតពីកំបិតកន្លែងណាខ្លះលើក្បាលមួយកោមួយក្បាលមួយកោមួយបាទពេលដែលគាត់ដួលនឹងដួលកាប់មុខរយឬក៏ដួលផ្ងាខ្ញុំខែផ្ងាទេខ្ញុំអត់ថែមទេខ្ញុំជីកង់រត់ជីកង់រត់បាទបាទក្នុងនោះមានអ្នកលក់ចាប់ហួយនៅនោះបានឃើញបញ្ជាក់ថាឃើញប្អូនជីកង់ហើយក្បិតដាក់ងាយវិញនេះជីកង់រត់នឹងបាទហើយឈាមឡើងប្រឡាក់ពេញនឹងប៉ុន្តែអ្នកលក់នឹងឃើញប្អូនហើយអត់ហ៊ានស្រែកទេគេញញឹមដាក់ប្អូនជីកទៅដល់រំភើយចឹងទៅបាទអញ្ចឹងនេះគឺជាការបញ្ជាក់របស់គាត់ឬគាត់ពិតតែបានកាប់នេះក្បិតបាទក្បិតខ្វៅណាក្បិតខ្វៅចំនួន2ក្បិតប្អូនណាបាទបាទ2ក្បិតឥឡូវធ្វើម៉េចទេពួកប្អូនត្រូវបានពេលនេះគេស្ថិតនៅក្នុងការគុំខ្លួនហើយនឹងសមត្ថកិច្ចយើងបន្តនីតិវិធីទៅតាមប្រព័ន្ធតុលាការជាបន្តទៀតបាទបាទលោកពេកនេះមានអីបន្ថែមទេប្អូនពេលដែលប្អូនប្រព្រឹត្តចឹងតើប្អូនចំពោះមុខច្បាប់ប្អូនមានការណិតដល់ពុកម្ដាយក៏ដូចជាឲ្យមានការអី5ផ្ញើទៅដល់ប្អូនកុំឲ្យមកប្រព្រឹត្តដូចប្អូននេះចាំតែពាក់និយាយហ៎អត់មានពីនិយាយទេតែមានអី5ឆ្នាំទៅកាន់បងប្អូនយុវជនយុវវ័យសម័យចំនួនកើតថាគាត់ឲ្យប្រឡូកជាមួយនឹងគ្រឿងញៀនក៏ដល់គាត់បំព្រឹកអំពើដូចបងនោះណាមានអីជាការសំណូមពរទៅកាន់ពូគាត់ទេខ្ញុំមានពាក្យនិយាយផងអត់មាននិយាយបើពេលហ្នឹងណាបាទបាទអញ្ចឹងអរគុណប្រិមត្តយើងក៏មានអីសួរច្រើនថ្ងៃពេលហ្នឹងព្រោះយើងសួរដឹងមូលហេតុហើយហើយនេះសូមបញ្ជាក់ថានេះគឺជាបន្ទាប់ពីសមត្ថកិច្ចចាប់បានតើអូនឲ្យចោះទៅទីណាបានរហូតដល់សមត្ថកិច្ចយើងឈានចូលដល់ខាត់ខ្លួនបានដល់នេះគឺលើកចុងក្រោយសំណួរនេះវាដែលពេកយើងសួរដោយច្រំដើមពេកបាទអញ្ចឹងយើងប៉ុណ្្នឹងបាទទៅសួរទៅវាដូចដែលប៉ុន្តែយើងចង់ដឹងអ្វីជាខ្លឹមបាទជាចំណុចសំខាន់នៅពេលដែលប្អូនប្រុសដែលជាជនសង្ស័យនេះបាទប្រព្រឹត្តតែប៉ុណ្្នឹងឯងអញ្ចឹងអស់ណាឬមានទៀតយើងអស់តែយើងសូមក្នុងឱកាសនេះដែរក៏យើងជាអ្នកព័ត៌មានណាយើងសូមផ្ដាំទៅដល់ប្អូនយុវជនចំនួនក្រោយសូមមកជឿឲ្យផុតពីគ្រឿងញៀនពីព្រោះគ្រឿងញៀនគឺធ្វើឲ្យបំផ្លិចបំផ្លាញដល់សង្គមជាតិទាំងក្រុមគ្រួសារទាំងខ្លួនប្រាណយើងទាំងអស់អញ្ចឹងបងប្អូនតាដែលជាយុវជនក្នុងចំនួនថ្មីចំនួនចាស់អស់ជាវៀងឲ្យបានគឺអំចង់ឃ្លក់កំចង់សែបជាមួយនឹងគ្រឿងញៀនឲ្យសោះបាទបាទអញ្ចឹងអរគុណពីក្រុមការងារសាព័ត៌មាននៅខេត្តបាត់ដំបងយើងជាច្រើនអង្គភាពនៅពេលនេះបន្ទាប់ពីសន្និសីទកសែតលើកទី3លើកទី1ពាក់ព័ន្ធជាមួយនឹងការបំភ្លឺជុំវិញករណីបដិបត្តិការរបស់សមាជិកនគរបាលខេត្តបាត់ដំបងទាំងមូលក៏ដូចជាបាទកិច្ចដែលយើងសូមទូទាត់ជាមួយនឹងជនសង្ស័យដែលជាអ្នកបានការសម្លាប់លោកយាយតលនៅពេលនេះអញ្ចឹងយើងមានតែប៉ុណ្្នឹងដើម្បីជូនទៅកាន់មហាជនសូមបញ្ជាក់ថាសូមឲ្យមហាជនឆប់មានការផ្សព្វផ្សាយទៅហើយក៏ឆប់ចែកចាយនៅព័ត៌មានដែលបំពុតនាំឲ្យបំពុលសង្គមទាំងអស់គ្នាទៀតទៅអ្វីច្បាស់សំចាំយើងនិយាយយើងជួយគ្នាទាំងអស់គ្នាដើម្បីសង្គមជាតិយើងបាទអរគុណក្រុមការងារនៃសាព័ត៌មានទាំងអស់គ្នាសូមអរគុណនិងសូមហ្នឹងហើយជាក្រោយក៏សូមបាទថ្លែងអរគុណដល់អេដាមម្ដំសនីតូសង្ការអេដាមសាក់កំសានជាស្នងការកោបាខេត្តបាត់ដំបងផងដែរដែលលោកតែតែយកចិត្តទុកដាក់បាទខ្លះខ្លែងតែបជាបាទគ្រប់នៅកងកម្លាំងគ្រប់ស្ថាប័នដើម្បីចောက်អនុវត្តទៅឈានទៅដល់មានការជោគជ័យនេះតែម្ដងបាទបាទនេះគឺជាជោគជ័យមួយដ៏ធំផងដែរដែលស្នាដៃបាទហ្នឹងហើយចង់អរគុណណាស់សូមគោរពជំរាបលាទាំងអស់គ្នាតែ